សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញមកុដមួយ គឺមកុដព្រះនាងអន្ត្រតវីនិយាយទៅខ្ញុំបានធ្វើច្រើនហើយប៉ុន្តែខ្ញុំមិនដែលបានចេញវីដេអូមកនិយាយឬក៏មកបង្ហាញតផ្ទាល់អញ្ចឹងណាខ្ញុំធ្លាប់តែចេញជារូបភាពដែលខ្ញុំបានថតឲ្យតួដែលក្រងនៅលើតួស្រាប់ស្រាប់អញ្ចឹងណាតែថ្ងៃនេះខ្ញុំចង់ចេញវីដេអូនិយាយពីមកុដដែលខ្លួនឯងបានតម្លើងអញ្ចឹងណា ហើយមកុដនេះគឺជាមកុដឥន្ទ្រទេវីដែលយើងបានដកស្រង់ចេញមកពីប្រាសាទព្រះខ័នហើយនៅប្រាសាទព្រះខ័នហ្នឹងគឺមានរូបសំណាកផ្ទាល់របស់ព្រះនាងឥន្ទ្រទេវីនៅក្នុងប្រាសាទព្រះខ័នតែម្ដងហើយគឺមកុដហ្នឹងគឺយើងដកស្រង់ចេញពីរចនាបថនឹងប្រាសាទមកតែម្ដងពុកម៉ែបងប្អូននេះគឺផ្នែកខាងក្រោយទីទៅគឺយើងមានទាំងមុខទាំងក្រោយគឺយើងដាក់ភ្នែកមកុដមកជ្រុងចុះអញ្ចឹងតែម្ដងគឺដល់ពេលយើងដាក់ពេញអញ្ចឹងទៅមើលទៅឃើញស្អាតបងប្អូននេះផ្នែកខាងមុខ អរគុណពុកម៉ែបងប្អូនបើសិនតាមានចំណាប់អារម្មណ៍អាចទាក់ទងមកខ្ញុំបាននៅលើ Facebook ខ្ញុំផ្ទាល់ហើយមកុដហ្នឹងគឺជាស្នាដៃរបស់ខ្ញុំផ្ទាល់ដែលបានតម្លើងភាគច្រើនខ្ញុំមិនដែលបានចេញវីដេអូនិយាយទេគឺខ្ញុំផុសតែរូបនៅលើទូផ្ទាល់ផ្ទាល់ខ្ញុំអត់ដែលបានចេញវីដេអូបង្ហាញតែថ្ងៃនេះខ្ញុំចង់បង្ហាញពីមកុដដែលខ្ញុំបានធ្វើហើយថ្មីថ្មីអញ្ចឹងណា អរគុណពុកម៉ែបងប្អូនសម្រាប់ការ like ការ share វីដេអូរបស់ខ្ញុំពីមុនមកអរគុណច្រើនជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាវីដេអូនេះខ្ញុំចង់បង្ហាញមកុដមួយគឺមកុដនាគប្រកេះ3និយាយទៅមកុដហ្នឹងខ្ញុំទៅតែតម្លើងឲ្យថ្មីថ្មីតើតើបានបិទត្បូងទេខ្ញុំចង់យកមកបង្ហាញធ្វើជាវីដេអូដើម្បីជូនពុកម៉ែបងប្អូនទាំងអស់គ្នាទស្សនាហើយវីដេអូហ្នឹងក៏អត់មានអីច្រើនដែរក៏ចង់អរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែជួយគាំទ្រជួយ like ជួយ share នៅវីដេអូរបស់ខ្ញុំហើយក៏សូមអរគុណទៅដល់ភ្ញៀវដែលគាត់តែងតែកម្មង់ខ្ញុំធ្វើឈុតថ្មីថ្មីជានិច្ចហើយនិយាយទៅមិនថាឈុតបុរាណមិនថាឈុតបែបសហសម័យគឺគាត់តែងតែកម្មង់ឲ្យខ្ញុំធ្វើនិយាយទៅខ្ញុំទទួលធ្វើបានគ្រប់ទម្រង់បាទអរគុណ សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាវីដេអូនេះខ្ញុំចង់បង្ហាញអំពីមកុដមួយគឺមកុដទេពអប្សរានេះគឺជាមកុដតួឯងពុកម៉ែបងប្អូននៅទៅតែតឡើងថ្ងៃហ្នឹងទៅតឡើងហើយថ្មីថ្មីដែលភ្ញៀវគាត់កំងយកទៅរំនេះសម្រាប់ភ្ញៀវដែលគាត់រំលបាំគាត់យកទៅរំតួឯងហើយសម្រាប់រូបរាងមកុដហ្នឹងពុកម៉ែបងប្អូនគិតមិនដែរនិយាយទៅ មកុដនេះគឺខ្ញុំតម្លើងថ្មីប្រើខ្នាតថ្មីក្បាច់ថ្មីអញ្ចឹងពុកម៉ែបងប្អូនគឺប្រើខ្នាតថ្មីវីដេអូនេះអត់មានអីច្រើនទេ